ុះហើយយើងដាក់បន្លែដាក់បន្លែវាឲ្យឆ្អិនបន្លែដាក់គ្រប់ដាក់បន្លែគ្រប់មុខដាក់អូដាក់ក្បាលស្គិនអូស្គីបវាមកដំដំដំយូឡាសអញ្ចឹងផុតអូផុតដល់រត់អង្បន់ស្អាតណោអូប្រកបមីតបលហ៎អូប៉ណ្ណឹងបានឆ្ងាញ់ណាស់